ប្តីប្រពន្ធណាគេគោរពស្រឡាញ់គ្នាគេឲ្យតម្លៃគ្នាទៅវិញទៅមកណាលេងតែឯងតន់បានរស់នៅជាមួយគ្នាប្តីប្រពន្ធប្រមាណផងស្រាប់តែពាក្យអាមឹងឯងហោមហើយគេលេងដៃវាយតប់គ្នាធ្ងន់អីចឹងចង់និយាយថាការគោរពស្រឡាញ់ហ្នឹងវាមានច្រើនណាវាមានច្រើនមានបែបមានបត់ហើយចង់និយាយថាគោរពស្រឡាញ់ល្បិចមកបើទឹកមិនចាប់ដើមអាមឹងហែងហងហើយក៏លេងដូចវាយតប់ដូចអីគ្នាដូចអត់មានដឹងសាច់ឈាមឈឺអីណាយអត់ដឹងអីសោះហ្មងហ្នឹងហើយអញ្ចឹងគោរពស្រឡាញ់ប្តីប្រពន្ធរបៀបម៉េចឪពុកម្ដាយចាស់ពូមីងដែលគាត់ស្រឡាញ់គ្នាដែលគាត់ថែអាសាអ្នកខ្លះគាត់គោរពស្រឡាញ់គ្នាគាត់មិនដែលប្រើពាក្យអញមឹងហែងហងផងនៅតែគាត់រស់នៅជាមួយគ្នាមិនបានយូរមិនបានដល់ចាស់រៀងខ្លួនស្លាប់រៀងខ្លួននោះណានៅតែគាត់លែងលះគ្នាបានហើយយកទៅរំតាអាប្តីប្រពន្ធខ្លះនេះដូចក្មេងឥឡូវអីនេះខ្លះនេះមិនតាន់បានស្អីផងស្រាប់តែម៉ាក់អាមឹងអស់ហើយហ្នឹងហើយប្តីប្រពន្ធពីមុនណាមិនពីមុនទេមកវ័យ40ជាង30ជាងហ្នឹងក៏ចឹងដែរគាត់មិនងាយប្រើពាក្យហ្នឹងទេចាតតែឆ្លោះគ្នារឿងធំបានគាត់ចេញតាមពិតមនុស្សយើងប្តីប្រពន្ធដេកអោបគ្នារាល់ថ្ងៃមិនសមនឹងចេញពាក្យហែងហងទេចាតតែឆ្លោះគ្នាថារឿងហ្នឹងវាធ្ងន់រឿងហ្នឹងវាធំអញ្ចឹងថាអាមរឿងអាមួយម៉ាត់អញមួយម៉ាត់អីចឹងណាហ្នឹងហើយតតែចេញអញ្ចឹងហើយមួយម៉ាត់ប្តីប្រពន្ធគេគោរពស្រឡាញ់គ្នាគេអត់ចង់ចេញពាក្យហ្នឹងទេតែគ្រាន់ថាវាអស់ខ្លាំងណាបានចេញពាក្យហ្នឹងមួយម៉ាត់អញឬក៏ហែងហងអីមួយម៉ាត់អញ្ចឹងណាហ្នឹងហើយតថាអស់ទុកខ្លាំងដល់ពេលគេឥឡូវអត់មានទេអាម៉មឯអាមឹងហែងហងហើយយើងថារបៀបលក្ខណៈជាប្តីប្រពន្ធគោរពស្រឡាញ់នៅកន្លែងណាចានៅកន្លែងណាបានទៅចាប់តាមទៅចាប់ដៃគ្នាស្រាប់តែអាមឹងហែងហងបាត់អីហ្នឹងចាអញ្ចឹងគោរពស្រឡាញ់គ្នានៅកន្លែងណាប្តីប្រពន្ធហើយអាចរស់នៅជាមួយគ្នាបានប៉ុន្មានបើរបៀបហ្នឹងចាអញ្ចឹងបានថាអ្នកខ្លះនិយាយរួមតែនិយាយថាมันបតោក្មេងទេក្មេងឥឡូវទេវាពិតមែនពិតអញ្ចឹងមែនចាវាពិតជាអញ្ចឹងមែនបងប្អូនចេះតែថាយកគ្នាជាប្តីប្រពន្ធមិនដឹងថាតម្លៃប្តីប្រពន្ធមិនដឹងថាជីវិតប្តីប្រពន្ធហ្នឹងវារបៀបណាហ្នឹងហើយចេះតែស្រឡាញ់ចេះតែយកគ្នាអញ្ចឹងណាចេះតែយកគ្នាទៅហើយពាក្យសម្ដីការនិយាយស្ដីក៏ចឹងដែរអត់ដឹងខ្យល់អីទេចេះតែប្រើដាក់គ្នាទៅចេះតែនិយាយដាក់គ្នានិយាយថាដូចជាមនុស្សដែលមិនមែនជាមនុស្សស្រឡាញ់គ្នាហ្នឹងហើយដូចជាមិនមែនជាមនុស្សស្រឡាញ់គ្នាអញ្ចឹងនិយាយដាក់គ្នាដូចមនុស្សអត់ដេកអោបគ្នាអញ្ចឹងបានថាវាថាវាពិបាកនឹងនិយាយប៉ុន្តែវាខុសផ្ទុយស្រឡះពីដេញសារយើងសារពុកម្ដាយយើងហើយនឹងសារយើងវ័យ30ជាង40ជាងចាវាខុសស្រឡះហ្មងពេលអញ្ចឹងវាពិបាកនឹងនិយាយមិនដឹងថាប្តីប្រពន្ធរបៀបម៉េចនៅកន្លែងណាតម្លៃប្តីប្រពន្ធនៅកន្លែងណាអញ្ចឹងណាមែនអត់បងប្អូនទាំងអស់គ្នាចាអរគុណបងប្អូន